Sustain it, Akania, what I'm chewing your wrong today, Brun and Chan, and Akania, and name the guy if you come about Rua Swiper, the light up ram the land, who tly clang maintain Akania. A carbon shum, kinyum promotion, pick the my account, be safe, say, hi, but send you the Akania Chang look, the Kania, Akania. The guy look your loy chai, shum, my young, okay. Chan on your man, Akania. The Mitch for a bonnet chair, peg, rig a paper, the Mitch for a bonnet chair shop. ទាំងលោះហេរ៉ូអ្នកគ្នាឆាចុះផេកពីរហ្នឹងមកអ្នកគ្នារឺក៏ខមអាឡេកស្មាប់ខ្ញុំអូខេតើឡើយខ្ញុំមកខែពេលយូរយើងតការរីវ្យូអខោនតម្លៃ15ដុល្លារដែលមានស្គីនម៉ាកាណូនេះអេមមែនតើអ្នកគ្នាប្រូម៉ូសិនពិសេសអ្នកគ្នាអូខេតើឡើយយើងរីវ្យូដល់គ្នាខោណាណាគឺវាពីមានវាពីប្របីអ្នកគ្នាណាចិត្តចូលប្រមូលហើយបានពាក់កណ្ដាលអូខេចំពោះមួកអ្នកគ្នាតការមើលបែរជាមួយនឹង Apple Lom ហើយចំពោះអញ្ញូមមន់គឺមានសាំរ៉ៃជាមួយនឹងអញ្ញូមមាសអញ្ញូមមួយអញ្ញូមផែមួយគ្រឿងអញ្ញូមផ្កាយអូខេដៃកាប់ក៏មានដែរហើយកាភ្លើងអ្នកគ្នាតើការមើលបានជាមួយនឹងរះមីមានពីរដើមព្រួញមួយដើមជាមួយនឹងហែលមានមួយដើមនេះគ្នាកាភ្លើងខ្លីមានកាភ្លើងត្រាកនមួយដើមអូខេជាមួយនឹងកាភ្លើង SVD ចាំបងសិនជារកគ្នាស្រឡាញ់ចង់បាននៅក្នុង Aero តម្លៃ 15 ដុល្លារវា២8 នឹងអ្នកគ្នាចាំឆាជួយផេកវិញមកទិញលក់អ្នកគ្នាឆាជួយផេកនឹងហើយខ្ញុំធានា 100% ជូនអ្នកគ្នា 100% អ្នកគ្នាហើយលេខទូរស័ព្ទខ្ញុំដាក់មកក្រង់នោះស្រាប់អូខេបាយបាយ